ียนไอดอลรถดาวกาลตีปุ่นเวียจาร์ออดดิสันที่บรรทอนนี่ดอลเวนระบบกำลังสังห้าไม่รู้ไปคลาสยังปัดเชียปีบาทหนังเมือเคยปีสถานภาพชีวิตได้มนุษย์มนเนี่ยบานชล่องกัดเรื่องรายชีวิตปัดเชียมันงี้สรุนุเตសសិបានអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទវិសាគឺកំពុងតែស្ថិតនៅទីតាំងមួយដែលនៅពេលខ្លះបន្ទាប់ពីខ្ញុំក្រៅពីថត vlog ពាក់ព័ន្ធរបស់ទេសចរក៏ដូចជាជីវិតប្រចាំថ្ងៃគឺខ្ញុំតែងតែធ្វើវីដេអូពាក់ព័ន្ធទៅនឹងការជ្រៀងឲ្យបងប្អូនស្ដាប់ក៏ដូចជា live វីដេអូនៅក្នុង Instagram account របស់ខ្ញុំអញ្ចឹងដើម្បីពួកគាត់ស្ដាប់លេងកំសាន្តថ្ងៃចុងសប្ដាហ៍អញ្ចឹងណាខ្ញុំឃើញថាភាគច្រើនអ្នកដែល follower របស់ខ្ញុំនៅក្នុង Instagram គឺគាត់ពិតជាចូលចិត្តសំឡេងរបស់ខ្ញុំខ្លាំងមែនទែនហើយគាត់តែងតែលើកកម្លាំងចិត្តរបស់ខ្ញុំឲ្យផ្ដល់ជាកម្លាំងចិត្តខ្លាំងមែនទែនសម្រាប់ខ្ញុំដាក់ពាក្យចូលប្រកួតក្នុងកម្មវិធី Cameron Idol រដូវកាលទី4នេះខ្ញុំបាទនឹងច្បាស់ថាខ្លួនឯងឆ្លាញ់អាជីពជាអ្នកចម្រៀងមួយនេះតាំងពីខ្ញុំនៅតូចម្ល៉េះហើយខ្ញុំចង់សម្ដែងក្តីសប្បុរសរបស់ខ្លួនឯងកើតជាតារាចម្រៀងអាជីពមួយក្នុងប្រទេសកម្ពុជារបស់យើងហើយខ្ញុំនឹងប្រើប្រាស់វេទិការបស់ Cameron Idol មួយនេះដើម្បីបញ្ចេញសមត្ថភាពរបស់ខ្ញុំក្នុងឆាកដ៏ចាំនេះផងដែរខ្ញុំមកថ្ងៃនេះគឺចង់ឲ្យប្រជាជនកម្ពុជារបស់យើងទទួលយកនូវសម្លេងដែលថ្មីរបស់យុវជនកម្ពុជាចំណងក្រោយរបស់យើងសួស្តីសួស្តីអូយខ្ញុំបានត្រៀមខ្លួនដូចជាស្រេចហើយខ្ញុំគិតថាឆ្នាំ2022នេះគឺជាឆ្នាំមួយដ៏សំស្របសម្រាប់ខ្ញុំបាទដើម្បីបញ្ចេញសមត្ថភាពទៅដល់គណៈកម្មការទាំង4ខែខ្ញុំសង្ឃឹមថាគាត់ទាំង4នឹងឆ្លើយថា yes ចំពោះរូបខ្ញុំបាទផងដែរត្រៀមហើយបងអូខេបាទត្រៀមហើយសូមកម្លាំងចិត្តមួយមកអូខេចាំបងជួយពួយអូនចង់ជ័យសំណាងអូនណាមីសាណាអរគុណសូមជើញអូនសួស្តីអូន Yes សួស្តីអូនជាសួរបងប្អូនគណៈកម្មការទាំង4ក៏ដូចជាលោកគ្រូភ្លេងក៏ដូចជាបងប្អូនដែលមានវត្តមាននៅក្នុងស្ទូឌីយោទាំងអស់គ្នាខ្ញុំបាទឈ្មោះណាមវិសាមានអាយុ21ឆ្នាំជាបេក្ខជនមកពីខេត្តបាត់ដំបងអូខេអញ្ចឹងមានអាជីពជាអីដែរជួយប្រាប់ពួកបងឲ្យដឹងផងខ្ញុំមានមុខរបរសប្ដាហ៍ថ្ងៃជាអ្នកលក់ឡាននៅស្ថាប័នឯកជនមួយកន្លែងបាទអូខេអញ្ចឹងក្រៅពីលក់ឡានមានអាជីពអីផ្សេងទៀតជាអ្នកចម្រៀងដែរបងជាងដែរណាអូនអ្នកចម្រៀងនៅកន្លែងស្ថាគារមកកន្លែងនៅភ្នំពេញយើងហ្នឹងបងអូខេបាទបងអាចរៀបរាប់ពីប្រវត្តិការងារឲ្យពួកបងបានដឹងផងកាលពីឆ្នាំ2015ខ្ញុំធ្លាប់ធ្វើកម្មករចំណាក់ស្រុកនៅប្រទេសថៃបាទបងហើយវាក៏ជាឆ្នាំមួយដែលខ្ញុំបាទបញ្ចប់ការសិក្សារបស់ខ្លួនឯងដែរបាទហើយបន្ទាប់ពីនឹងមកខ្ញុំឆ្នាំ2016ខ្ញុំគិតថាខ្ញុំស្រឡាញ់វិស័យសិល្បៈហើយខ្ញុំក៏ត្រឡប់មកប្រទេសកម្ពុជារបស់យើងវិញហើយខ្ញុំរៀនភាសាអង់គ្លេសនៅកន្លែងឆើចមួយព្រះវិហារមកកន្លែងគ្រីស្ទៀនដើម្បីរៀនភាសាអង់គ្លេសពីព្រោះខ្ញុំមានក្តីស្រមៃធំគឺចង់ក្លាយជាអ្នកចម្រៀងប្រចាំប្រទេសកម្ពុជាដល់ល្បីមួយរូបហើយអាចបំណំសិល្បៈកម្ពុជាទៅឆាកអន្តរជាតិទៀតវ៉ាវតាលយមែនតើហើយចុះគ្រូសាគ្រូសាម៉ាក់និងប៉ាខ្ញុំគឺគាត់បានចែកផ្លូវគ្នាតាំងពីខ្ញុំអាយុ3ឆ្នាំហើយសប្ដថ្ងៃខ្ញុំរស់នៅជាមួយនឹងម៉ាក់អត់ដាច់ជួបប៉ាទេណោះយូរយូរជួបម្ដងបងនៅពេលដែលខ្ញុំធំហើយបាទហើយកាលពីឆ្នាំ2010ម៉ាក់ខ្ញុំក៏ចាប់ពន្ធនាគាររយៈពេល5ឆ្នាំអញ្ចឹងខ្ញុំត្រូវរស់នៅជាមួយនឹងលោកយាយលោកតារបស់ខ្ញុំប៉ុន្តែដោយសារតែជីវភាពរបស់ពួកគាត់ទាំងពិបាកអញ្ចឹងទៅក៏សម្រេចចិត្តឲ្យខ្ញុំទៅធ្វើកម្មករនៅថៃដោយសារតែពេលហ្នឹងអាយុប៉ុណ្ណឹងខ្ញុំគិតថាការងារមួយហ្នឹងគឺវាពិត
ជាជំរឿសមួយមានតែជំរឿសមួយសម្រាប់ខ្ញុំហ្មងចឹងទៅខ្ញុំគិតថាយ៉ាដោយសារយើងនៅក្មេងខ្ញុំអត់ដឹងបានគិតវែងឆ្ងាយថាយើងគួរតែធ្វើអីរហូតដល់ទៅពេលដែលខ្ញុំទៅធ្វើកម្មករនៅថៃខ្ញុំគិតថាយ៉ាយើងមានសមត្ថភាពយើងមានរូបសម្រស់ហើយប្រទេសយើងគឺមានការងារច្រើនដែលសុចរិតសម្រាប់ឲ្យក្មេងរបស់យើងសម្រាប់ឲ្យក្មេងៗរបស់យើងគឺធ្វើការចេះគាត់សម្រាប់ចិត្តត្រឡប់មកប្រទេសរបស់យើងវិញដើម្បីដើររកក្តីសុបិនរបស់ខ្លួនឯងវ៉ាវបាទប្រកាសអូខេប្រកាសអញ្ចឹងបងស្ដាប់ទៅចូលទៅ Church រៀនភាសាអង់គ្លេសទៅថៃទៅអីអញ្ចឹងអាចនិយាយភាសាបានប៉ុន្មានភាសាអឹមក៏ប៉ុន្តែខ្ញុំនិយាយភាសាថៃបានហ្មងគាត់ថាអត់សូវច្បាស់ដូចកាលពីមុនដោយសារតែពីមុនយើងនៅហ្មងហើយយើងនិយាយគ្នាដល់ពេលដល់ឥឡូវអត់មាននិយាយជាមួយតែអត់សូវមាននិយាយជាមួយប៉ុន្តែនៅតែស្ដាប់បានអញ្ចឹងបាទហើយសម្រាប់ភាសាអង់គ្លេសគឺខ្ញុំអាចប្រើប្រាស់បានអូខេអញ្ចឹងបងបើទៅក្តីសម័យរបស់វិសាលធំណាស់បាទបងអឺងាកមកការប្រឡងវិញតើប្អូនធ្លាប់បានប្រឡងចម្រៀងពីមុនមកឯងកាលពីមុនខ្ញុំមិនដាច់ធ្លាប់សោះបងដោយសារតែអត់តន់ដល់ពេលវេលាមួយសមស្របសម្រាប់ខ្ញុំអូខេឥឡូវពេលនេះសមណាពេលនេះគឺសមស្របមែនតើហ្មងសប្បាយចិត្តខ្លាំងដែលបានជួបបងបងទាំង4នាក់អញ្ចឹងបើសួររឿងក្តីសង្ឃឹមផ្សេងផ្សេងក៏ដូចជាទំនុកចិត្តអីផ្សេងផ្សេងដូចជាមិនបាច់សួរព្រោះបើតើការនិយាយទៅរកូនទៅរលអញ្ចឹងដោយអត់ភ័យអីសោះណាបាទរបាទតើនៅតែមានអារម្មណ៍មួយថារំភើបខ្លាំងពេលបានជួបបងទាំង4បាទអូខេអរគុណអូនអញ្ចឹងត្រៀមខ្លួនឲ្យនៅក្នុងពេលនេះហើយបងច្រៀងបទអីដែរតើបងមានថ្ងៃនោះទេផ្ញើជូនបងសុកសេលាលិនជាពិសេសផងដែរអូខេចឹងត្រៀមខ្លួនឲ្យនៅអូនហើយបងអើយប្អូនអញហើយប្អូនអញសំនាងទៀតហើយអត់ឯកាណោះអត់ឯកាអូខេអូនចឹងចាប់ដើមมันดังเตะแต่ไงใส่นั่งเตะชี้ยังนาชิดดาสโรลันจีวาบงควาลเรียงรัวไงสโรลันโอนมุยบงปรุยคลายมิ้นเกจเร่งคลายโอนบานใจสนาอ้อยแนงดองเตยปรุยคลายโอนมิ้นเนะทำไมคลายสรีคลายจรึงเกมวยไทยแปรแค่ชีชนำออยบงรงจำโอนเวลีร่มกับตุ้มตวนองรวนตุกการเทวสนายมวยในไทยมุกนึงเตยชี้ยางนาแต่ยังบานเรียบกาชี้มวยเคลียได้หรือเตยតែយើងអាចមានថ្ងៃនោះទេមានមែនចង់កាន់ដៃអូនចង់បុណ្ដាអូនចូលរោងការនេះថ្ងៃអនាគតបងនឹងសាងគ្រួសារមួយដែលល្អបំផុតផ្ដល់ក្តីសុខអោយត្រានត្រើយពីប្តីសំឡាញ់បងចង់លើចេញពីមាត់អូនចង់ក្បែររួមរស់ទីកាយសន្យាថានឹងថែត្រានត្រើយពេញមួយជីវិតបងចង់កាន់ដៃអូនចង់បណ្ដាអូនចូលរោងការនាថ្ងៃអនាគតបងនឹងសាងគ្រួសារមួយដែលល្អបំផុតផ្ដល់ក្តីសុខអោយត្រានត្រើយ
បដីសំឡឹងបងចង់លឺចេញពីមាត់អូនចង់ក្មើរួមរស់គ្នាកើសន្យាថានឹងថែត្រង់ត្រើយពេញមួយជីវិតបងពីបដីសំឡឹងបងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គ្នាកើសន្យាថានឹងថែត្រង់ត្រើយបងស្នេហ៍អូនពេញមួយជីវិតបងអូយអរគុណអូសាយេយាយត្រង់ក្នុងជីវិតខ្ញុំក្រៅតាពីប៉ាម្នាក់មិនដែលមានបរិសណាផ្ដាល់ភាពគេហៅថាកក់ក្ដៅសំបីតែបងប្រុសក៏គាត់អត់សូវបោកដល់ភាពកក់ក្ដៅហើយក៏កម្រមានបរិសណាដែរនិយាយពាក្យលួងលោមផ្អែមល្ហែមដែលក្នុងន័យថាលើកទឹកចិត្តជាមនុស្សម្នាក់ដែរតែថាខ្ញុំវារងថ្ងៃដូចជាប្រុសផងស្រីផងតែគាត់ថាមិនមែនថារំភើបទេរំភើបនឹងគាត់បាញ់ព្រួយមកចំចំពេកចំចំណុចអ្វីដែលយើងកំពុងតែខ្វះខាតខ្វះខាតហើយពេលខ្លះនិយាយត្រង់មកឃើញសេចក្តីសុខផោះបងញ៉ាធ្វើខ្ញុំរំភើបនិយាយមែនគឺឃើញសេចក្តីសុខរបស់គ្រូកូនគ្រូសាស្ត្របងញ៉ាខ្ញុំរំភើបថាខ្ញុំហាក់ដូចជាបាទខ្ញុំរឹងមាំពេកតែដឹងបានជាខ្ញុំកុំរងជួបបរោះណាស់ឲ្យគាត់ចង់ជួយមើលថែតែប៉ុណ្្នឹងឯងអូខេពីតាអឺបើមើលរូបរាងខាងក្រៅណាទម្រង់រូបរាងខាងក្រៅគឺមើលមួយផ្លែតបងច្រឡំសូណូណាមើលតាមផ្លែតបងឡើងច្រឡំសូណូអូខេអញ្ចឹងបើវិភាគទៅលើសមត្ថភាពច្រៀងបងថាអូនប៉កែប៉កែត្រង់ណាប៉កែត្រង់ប្រើតិចនិចនៅក្នុងការច្រៀងទោះបីជាធ្វើការរងចាំឡើងយូរក៏ប៉ុន្តែអូនអត់ថមថយធម្មពលសោះស្ដាប់មកគឺសំឡេងមានធម្មពលហើយតិចនិចក្នុងការប្រើប្រាស់សំឡេងក៏ប៉ាកែហើយការច្រៀងនឹងទៀតសោតគឺអត់មានកន្លែងភ្លាវអត់មានអីសោះមកអញ្ចឹងទាំងអស់ហ្នឹងគឺជាចំណុចដែលបងគិតថាអូនប៉ាកែហើយពិសេសគឺធ្វើឲ្យបងស្រីបបោអាចទៅផុសទីណែកបានងើយប៉ាកែមែនទេអរគុណច្រើនអរគុណណាវិសាន ិយាយទៅអូនបញ្ចេញសមត្ថភាពមកគឺសម្រាប់បងមកគិតថាល្អខ្លាំងជាពិសេសទឹកល្អខ្លាំងចា៎បាត់ដួងលងហើយទឹកមុខហ្នឹងគឺការសម្ដែងចេញមកយំបានការសម្ដែងចេញមកគឺដូចថាខ្លួនឯងមានទំនួលខុសត្រូវហ្មងធ្វើឲ្យខ្ញុំមានអារម្មណ៍មួយថាទទួលបានអារម្មណ៍ថ្មីក្រៅពីបច្ចេកទេសច្រៀងក្រៅពីសំឡេងដែលចេះថ្នមហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ថាជាមនុស្សដែលមានមនោចេតនានៅក្នុងខ្លួនច្រើនចាអរគុណឥឡូវបងអរគុណអរគុណវិសាលវិសាលមើលទៅសបកខាងក្រៅរូបរាងខាងក្រៅសំតាកូនគណៈធូធាកូនគណៈមានណាហ្នឹងហើយហ្នឹងហើយតទៅពេលដឹងពីប្រវត្តិបើសិនជាអត់ប្រាប់ពួកបងទេមើលទៅគាត់ថាប្រហែលជាអ្នកសំណុកហើយមើលទៅកូនគណៈគាត់បានមកប្រឡងជាមានតែទៅពេលមើលពីប្រវត្តិខ្លួនឯងវិញគឺថាតស៊ូច្រើនមែនតែនចង់ឲ្យថាអត់ស័កសមជាមួយរូបរាងយើងបែបហ្នឹងហើយប្រវត្តិរបស់យើងគឺតស៊ូច្រើនណាមានបញ្ហាច្រើននៅក្នុងជីវិតតែផ្ដាល់នៅស្នាមញញឹមឲ្យគេច្រើនផ្ដាល់នៅក្តីស្រឡាញ់ឲ្យគេច្រើនហ្នឹងហើយគេប្រាប់ថាមនុស្សម្នាក់ដែលផ្ដាល់នៅភាពរីករាយឲ្យគេច្រើនណាទោះបីជាក្នុងខ្លួនរបស់យើងឆ្លប់ឆ្លងកាត់រឿងច្រើនក៏ដោយបាទអានេះបងនិយាយពី background របស់វិសាលតែសម្រាប់សំឡេងរបស់វិសាលវិញល្អសំឡេងបកស្រាយល្អដាក់មនោសញ្ចេតនាបានល្អប្រុសនៅក្នុងបទជំនាញមួយបទហ្នឹងគឺស័ក្តិសមជាមួយបទជំនាញមួយបទនេះបងពេញចិត្តបាទអូខេការបង្ហាញសមត្ថភាពរវាងអូននៅក្នុងថ្ងៃនេះយេសអរគុណបងប្អូន
សុំតដៃអរគុណច្រើនបងយុបបិទជំរំសបាយដូចខ្លាំងមែនតើបានយេសមួយពីគណៈកម្មការនឹងមានឱកាសអាចឆ្លងទៅវគ្គបន្តទៀតបាទខ្ញុំមិនសន្យាថាវគ្គក្រោយនឹងធ្វើបានល្អជាងនេះទៀតបាទIdol, Rodeo Kaltipun, via Chat Audition.